បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់មកកាន់ Channel Server ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំមកជូនអត្ថបទថ្មីមួយទៀតហើយបាទគឺ Key សុខុនបានបញ្ចេញវីដេអូមួយផ្ញើដល់គូដណ្ដឹងធ្វើឲ្យនាងមើលហើយស្រក់ទឹកភ្នែកតែម្ដងបាទចង់ដឹងថាអត្ថន័យពីស្ដាយយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាបាទក្រុមពេញតារាចម្រៀងប្រចាំផលិតកម្មហងមាសនិងជាអតីតបេក្ខជននៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់អន្តរជាតិ The Voice Cambodia រដូវកាលទី2លោកឃីសុខុនកាន់តែទទួលបានប្រជាប្រិយភាពកាន់តែខ្លាំងឡើងក្នុងវិស័យសិល្បៈមិនថានៅក្នុងកម្មវិធីតូចនិងធំនោះទេដោយឡែកជីវិតជាអ្នកសិល្បៈត្រូវខិតខំទាំងថ្ងៃទាំងយប់ដើម្បីបំរើអារម្មណ៍ទស្សនិកជនក៏ដូចជារកប្រាក់កម្រៃផ្ទាល់ខ្លួនពេលខ្លះក៏ត្រូវឃ្លាតឆ្ងាយពីគ្រួសារនិងមនុស្សដែលខ្លួនឯងស្រឡាញ់ផងដែរជាក់ស្ដែងកាលពីពេលថ្មីៗនេះដែលតារារូបនេះក៏ធ្វើឲ្យគូដណ្ដឹងខ្លួនរំភើបផងដែររំភើបដល់ថ្នាក់ស្រក់ទឹកភ្នែកឯណោះខណៈពេលដែលឮពាក្យសម្ដីចេញពីមាត់របស់លោកដោយក្នុងនោះលោកបានសុំទោសគូដណ្ដឹងរបស់ខ្លួនដែលមិនបានប្រារព្ធវិធីខួបកំណើតជាមួយគ្នានៅក្នុងឆ្នាំនេះដោយសារតែលោកត្រូវបាក់រោគត្រូវទៅរកប្រាក់នៅឯក្នុងកម្មវិធីខេត្តឆ្ងាយដូច្នេះមានតែពាក្យសុំទោសនិងបង្ហាញពីក្តីស្រឡាញ់ទៅតាមវីដេអូមួយនោះតែប៉ុណ្ណោះក្រោយពីបានទស្សនាវីដេអូនោះធ្វើឲ្យគូដណ្ដឹងរូបស្រស់របស់ខ្លួនរំជួលចិត្តយ៉ាងខ្លាំងពេលឮសម្ដីរបស់លោកនិយាយទៅកាន់ខ្លួនបែបនេះបាទចំពោះព័ត៌មានទី1ឆ្នាំតែវត្តសូមបញ្ចប់ត្រឹមប៉ុណ្ណេះក៏បង្វែរអារម្មណ៍អស់លោកស្រីមកតាមដានព័ត៌មានទី2វិញម្ដងបាទសម្រាប់ព័ត៌មានទី2នេះគឺលោកករណាពេជ្របានធ្វើពិធីផ្លឹងងងឹតបន់ស្រន់ឲ្យឪពុកខ្លួនឆាប់ជាបាទបន្តពេលនេះគឺក្នុងស្ថានភាពជំងឺរបស់ឪពុករបស់កញ្ញាតារាចម្រៀងប្រចាំផលិតកម្មថោនលោកករណាពេជ្រនៅមិនទាន់ធូរស្បើយនៅឡើយនោះទេយ៉ាងណាមិញចាប់តាំងពីឪពុករបស់លោកមានជំងឺបែបនេះមកគេសង្កេតឃើញថាលោកករណាពេជ្រខំប្រឹងរកវិធីគ្រប់បែបយ៉ាងដើម្បីព្យាបាលឪពុករបស់ខ្លួនរហូតដល់ថ្នាក់លក់ផ្ទះនិងដីថែមទៀតផងជាស្ដែងការពីពេលប៉ុន្មាននេះមុននេះផងដែរបែរទៅលើករណី Facebook របស់លោកករណាពេជ្របានបង្កភាពភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលឃើញតារាចម្រៀងរូបនេះបានបង្ហោះវីដេអូធ្វើពិធីបន់ស្រន់អារក្សអ្នកតានៅក្នុងស្រុកឪពុករបស់ខ្លួនដើម្បីសុំឲ្យជួយឪពុកខ្លួនឆាប់ដឹងខ្លួនពីជំងឺផងដែរបាទទោះបីជាយ៉ាងណាក្តីនេះប្រហែលជាជំរើសចុងក្រោយរបស់លោកករណាពេជ្រតាមផ្លូវងងឹតដែលធ្វើសម្រាប់ឪពុករបស់ខ្លួនបន្ទាប់ពីព្យាបាលតាមបែបវិទ្យាសាស្ត្រប៉ែតព្រោះថារយៈពេលកន្លងមកនេះមហាជនតែងតែឃើញតារាចម្រៀងរូបនេះខំព្យាបាលឪពុករបស់ខ្លួនតាមវិធីគ្រប់បែបយ៉ាងមិនថាតាមវិទ្យាសាស្ត្រតាមការបន់ស្រន់នោះទេក្នុងនោះដែរបន្ទាប់ពីឃើញបែបនេះហើយមហាជនជាច្រើនក៏បានជួយបន់ស្រន់ឲ្យឪពុករបស់លោកឆាប់ជាពីជំងឺផងដែរបាទចំពោះព័ត៌មាននេះឆានែល Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តពីឆានែល Server នៅជុំវិញពិភពលោកទាំងអស់គ្នាផងបាទសូមអរគុណសូមជម្រាបលា